សូមជម្រាបសួរទៅដល់មាតាបិតាសិស្សនិងកូនកូនជាទីស្រឡាញ់ទាំងអស់គ្នាចា៎អញ្ចឹងនៅក្នុងថ្ងៃនេះផងដែរជួបជាមួយនឹងអ្នកគ្រូសាស្ត្រជាថ្មីម្ដងទៀតអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងជួបគ្នានៅក្នុងមុខវិជ្ជាបូរេសំណេចា៎ដែលមានចំណងជើងថាសម្គាល់តួអក្សរចា៎អញ្ចឹងការពីសប្ដាហ៍មុនអ្នកគ្រូបានដាក់ជាកិច្ចការផ្ទះឲ្យកូនទាំងអស់គ្នាធ្វើចា៎ដល់ឲ្យកូនទាំងអស់គ្នារៀនសរសេរអក្សរចា៎តាមចលនាដែលអ្នកគ្រូបានដាក់ឲ្យកូនមែនអត់ចា៎អញ្ចឹងនៅក្នុងថ្ងៃនេះមេរៀនរបស់យើងគឺតាក់ទងជាមួយនឹងការសម្គាល់តួអក្សរដូចគ្នាចា៎អញ្ចឹងតោះកុំឲ្យខាតពេលយូរកូនទាំងអស់គ្នាកូនមកមើលរូបភាពជាមួយអ្នកគ្រូទាំងអស់គ្នាចា៎អញ្ចឹងកូនមើលរូបភាពទី1ចា៎កូនមើលតើជារូបភាពអីដែរចា៎គឺជារូបភាពផ្ទះមែនអត់ចា៎គឺរូបភាពផ្ទះតោះកូនថាទាំងអស់គ្នាផ្ទះចា៎ម្ដងទៀតផ្ទះចា៎អញ្ចឹងអ្នកគ្រូនឹងបិទរូបភាពនេះនៅលើក្តារខៀនចា៎អ្នកគ្រូបិទរូបភាពសិនណាតោះឥឡូវអ្នកគ្រូបិទហើយតោះឥឡូវកូនមិនឃើញរូបភាពផ្ទះតោះឥឡូវយើងមកមើលអំពីពាក្យចាអំពីពាក្យចាអញ្ចឹងពាក្យនេះកូនចាំដឹងថាជាពាក្យអីកូនចាំស្ដាប់អ្នកគ្រូទាំងអស់គ្នាអ្នកគ្រូនឹងអានហើយកូនចាំអានតាមក្រោយអ្នកគ្រូចាអញ្ចឹងពាក្យនេះគឺជាពាក្យថាផ្ទះចាកូនអានផ្ទះចាម្ដងទៀតផ្ទះចាល្អណាស់កូនទាំងអស់គ្នាតោះឥឡូវអ្នកគ្រូនឹងបတ်ពាក្យនេះនៅខាងក្រោមរូបភាពចារូបភាពអីកូនចាគឺរូបភាពតែចាល្អណាស់កូនតោះឥឡូវកូនទាំងអស់គ្នាចាំមើលរូបភាពបន្តទៀតតើជារូបភាពអ្វីតោះឥឡូវអ្នកគ្រូនឹងបង្ហាញកូនអូរូបភាពអីដែរកូនចានេះគឺជារូបផ្កាចារូបផ្កាចាតោះកូនថាមើលផ្កាចាម្ដងទៀតផ្កាចាអញ្ចឹងផ្កាវាមានច្រើនប្រភេទចាមានផ្កាអីខ្លះកូនចាអញ្ចឹងរូបភាពរបស់អ្នកគ្រូលើកយកផ្កាកូឡាបយកមកបង្ហាញកូនទាំងអស់គ្នាចាអញ្ចឹងផ្កាវាមានច្រើនមានផ្កាកូឡាបមានផ្កាឈូកចាមានផ្កាចំប៉ាមានផ្កាចំប៉ីចាគឺជាពពួកផ្កាចាគ្រាន់តែឈ្មោះរបស់វាខុសគ្នាចាតោះឥឡូវអ្នកគ្រូនឹងបတ်រូបភាពផ្កានេះនៅបន្តពីរូបភាពផ្ទះចាឥឡូវកូនបានឃើញរូបភាពផ្កាហើយតោះឥឡូវយើងមកមើលអំពីពាក្យទាំងអស់គ្នាណាកូនណោះចាពាក្យតោះឥឡូវអ្នកគ្រូនឹងអានឲ្យកូនស្ដាប់ផ្កាចាម្ដងទៀតផ្កាចាឥឡូវកូនអានមើលកូនចាផ្កាល្អណាស់អញ្ចឹងអបាយមែនកូនឃើញរូបភាពផ្កាមែនអត់ចាឥឡូវកូនឃើញពាក្យអញ្ចឹងយើងនឹងយកពាក្យនេះទៅបិទនៅខាងក្រោមរូបភាពរបស់យើងចាគឺរូបភាពផ្កានេះតោះនៅអ្នកគ្រូបិទហើយហើយតោះរូបភាពចុងក្រោយកូនទាំងអស់គ្នាចង់ដឹងថាជារូបភាពអីអត់តោះកូនមើលចាកូនទាំងអស់គ្នាប្រកាសជាស្គាល់ហើយណោះចាអញ្ចឹងនេះគឺជារូបផើងចាផើងសម្រាប់ដាំផ្កាចានេះគឺជាផើងដែលយើងទុកសម្រាប់ដាំផ្សេងផ្សេងដូចជាពេលខ្លះយើងដាំជាដាំឈើចាដាំជាផ្កាដាំផ្កាមែនអត់ចាអញ្ចឹងកូនថាមើលផើងម្ដងទៀតផើងចាតោះឥឡូវអ្នកគ្រូបិទនៅបន្ទាប់ពីរូបផ្កាបាទឥឡូវកូនឃើញរូបភាពអីឥឡូវយើងមកមើលអំពីពាក្យទាំងអស់គ្នាចាអញ្ចឹងចង់ដឹងថាពាក្យនេះគេអានថាម៉េចកូនស្ដាប់អ្នកគ្រូចាពាក្យនេះគេអានថាផើងម្ដងទៀតផើងចាផើងកូនអានចាផើងល្អណាស់កូនអញ្ចឹងអ្នកគ្រូនឹងបတ်ពាក្យនេះនៅខាងក្រោមរូបភាពផើងរបស់យើងតោះឥឡូវកូនបានឃើញហើយហើយអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងបង្ហាញអំពីអក្សរដែលយើងនឹងត្រូវរៀននៅក្នុងថ្ងៃនេះចាអញ្ចឹងអក្សរដែលយើងនៅត្រូវរៀននៅក្នុងថ្ងៃនេះគឺអក្សរផចាម្ដងទៀតអក្សរផចាកូនថាមើលចាអក្សរផចាអញ្ចឹងឯនេះយើងសម្គាល់តួអក្សរផទាំងអស់គ្នាណាកូនចាចាអញ្ចឹងកូនមើលសង្កេតមើលពាក្យទាំង3នេះរបស់អ្នកគ្រូចាចាំមើលតើអក្សរផនៅកន្លែងណាខ្លះចាឥឡូវកូនមើលអញ្ចឹងពាក្យទី1ពាក្យអីផ្ទះចាអញ្ចឹងពាក្យផ្ទះគឺផ្ដើមចេញដល់អក្សរផចាអញ្ចឹងអ្នកគ្រូនឹងគូបន្ទាត់ក្រហមនៅខាងក្រោមអក្សរផចាពាក្យទី2ផ្កាចាកូនមើលឯណាអក្សរផចានេះគឺជាអក្សរផចាដែលផ្ដើមចេញដល់អក្សរផតោះនេះពាក្យថាផ្កាអ្នកគ្រូគូបន្ទាត់ក្រហមនៅខាងក្រោមនឹងហើយចុះពាក្យថាផើងចាពាក្យថាផើងកូនមើលឯណាអក្សរផកូនចានេះគឺអក្សរផតោះអញ្ចឹងពាក្យទាំង3និងរូបភាពទាំង3នេះគឺផ្ដើមចេញដោយអក្សរផចាទី1ពាក្យថាផ្ទះ
ទី2ផ្កានិងទី3ផើងតោះឥឡូវបន្តពីកូនបានឃើញរូបភាពនិងពាក្យទាំងអស់នឹងហើយឥឡូវកូនមកមើលអំពីការសរសេរអក្សរផចាកូនមើលមើលតើប្រព្រឹត្តទៅមានប៉ុន្មានចលនាចាអញ្ចឹងកូនទាំងអស់គ្នាមើលអក្សរផកូនតសេគឺមានចំនួន5ចលនាចាអញ្ចឹងកូនមើលតាមចលនានីមួយនីមួយអញ្ចឹងចលនាទី1គឺបន្តឈរពីលើចុះចុះក្រោមកូនតសេពីខាងឆ្វេងទៅខាងស្ដាំដៃចាចលនាទី2បន្តកាច់កូនឃើញអត់ចលនាទី2បន្តកាច់ចលនាទី3បន្តឈរពីក្រោមឡើងទៅលើចាអញ្ចឹងកូនមើលហើយរួចហើយកូនគួចវាមកចលនាទី4និងចលនាទី5គឺស្ថិតនៅត្រង់សក់របស់អសរផចាអញ្ចឹងកូនទាំងអស់គ្នាអ្នកគ្រូនឹងបិទនៅកន្លែងនេះឲ្យកូនមើលចានេះគឺជាការសរសេរអសរផតោះឥឡូវកូនទាំងអស់គ្នាអញ្ចឹងនេះគឺជាការបង្រៀនរបស់អ្នកគ្រូអំពីអក្សរផអញ្ចឹងកូនទាំងអស់គ្នាបានស្គាល់ពាក្យចំនួន3ចាគឺពាក្យថាផ្ទះផ្កាហើយនិងផើងចាអញ្ចឹងមេរៀនរបស់អ្នកគ្រូក៏ដល់ទីបញ្ចប់ហើយកូនទាំងអស់គ្នាកុំភ្លេចសរសេរមេរៀនចាអ្នកគ្រូដាក់ជាកិច្ចការផ្ទះឲ្យកូនទាំងអស់គ្នាធ្វើអញ្ចឹងកូនត្រូវតែសរសេរអក្សរផនៅក្នុងសៀវភៅរបស់កូនឲ្យបានគ្រប់គ្នាចាអញ្ចឹងអ្នកគ្រូក៏សូមជម្រាបលាអ្នកទាំងអស់គ្នាចាជូនពរកូនទាំងអស់គ្នាមានសុខភាពល្អនិងខិតខំប្រឹងប្រែងសិក្សារៀនសូត្រទាំងអស់គ្នាចាជម្រាបលាអ្នកទាំងអស់គ្នា